الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته تين تو كم تي تفسير القرآن سنخيب نكنون سورة سبع نلتن لرين بسام سبون نكم في القرآن هاي نكنون سورة نمين جمنون ها سبون آيات ការពីយមសលមយបានចាប់ត្រឹមអាយត្តិ2នៅក្នុងថ្ងៃនេះអ៊ីនសាអល់ឡោះយើងចាប់ដើមពីអាយត្តិ3 أعوذ بالله من الشيطان الرجيم وقال الذين كفروا لا تأتين الساعة قل بلى وربي لتأتينكم عالم الغيب لا يعزب عنه مثقال ذرة في السماوات ولا في الأرض ولا أصغر من ذلك ولا أكبر إلا في كتاب مبين الله صلى الله عليه وسلم نكنون آيات نتا نكافية تنغلاي بقات نجيتا لا تأتينا الساعة الله براب تا وقال الذين كفروا لا تأتينا الساعة نكافية تنغلاي قات نجيتا كي كيامات نن من كات لان نوتي نن من مقدار نوتي من نتا بقات بچان នឹងការរស់ឡើងវិញក្រោយពេលដែលស្លាប់ចឹងពួកគាត់ជឿតែលើជីវិតលោកីមានន័យថាការរស់នៅរបស់មនុស្សគឺត្រឹមតែនៅក្នុងឆាកជីវិតលោកីប៉ុណ្ណោះចំណែកក្រោយពេលស្លាប់គឺអត់មានរស់ឡើងវិញទេចឹងអល់ឡោះបញ្ជាក់ប្រាប់ពីសម្ដីរបស់ពួកគាត់ពេលនោះអល់ឡោះសូឡាបានឲ្យនប៊ីយើងតបទៅកាន់ពួកគាត់វិញថាគុលបាឡាវរ៉ាប់ប៊ីលាតាទីយ៉ានណាគុំ មានន័យថាអល់ឡោះសូឡាបានឲ្យនប៊ីយើងតបទៅកាន់ពួកគេវិញថាមិននៅឆ្នោះទេស្បាត់នឹងអល់ឡោះសុបហានាតាជាម្ចាស់របស់ខ្ញុំលតាទីយ៉ានណាគុំហើយគីយ៉ាម៉ាត់គឺនឹងកើតមានដល់ពួកអ្នកនៅមកដល់ពួកអ្នកមិនខានអញ្ចឹងនៅក្នុងអាយ៉ានេះអល់ឡោះសូឡាបានឲ្យនប៊ីយើងឆ្លើយតបជាមួយអ្នកទាំងឡាយដែលមិនជឿជាមួយការរស់ឡើងវិញនៅថ្ងៃគីយ៉ាម៉ាត់អល់ឡោះសូឡា អានិបិយតបជាមួយនឹងការសម្បត់ចឹងត្រង់កន្លែងនេះបានន័យថាយើងជារិះស្លាមនៅពេលយើងចង់សង្កត់ធ្ងន់លើកិច្ចការអ្វីមួយដែលមានសារៈសំខាន់គឺយើងអាចសម្បត់ដើម្បីបញ្ជាក់បានប៉ុន្តែមិនត្រូវយកសម្បត្តិធ្វើជារឿងសាមញ្ញគ្រប់កិច្ចការទាំងអស់សុទ្ធតែត្រូវសម្បត្តិអត់ទេគឺយើងសម្បត្តិតែនៅពេលដែលមានកិច្ចការសំខាន់ដើម្បីបញ្ជាក់ ចឹងនប៊ីបានស្បត់ថាបាឡាវរ៉ាប់ប៊ីលាតាទីយ៉ានណាគុំចឹងអល់ឡោះសូឡាឲ្យនប៊ីយើងស្បត់ប្រាប់ពួកគេថាថ្ងៃគីយ៉ាម៉ាត់គឺនឹងកើតមានអាលីមីលហ្គៃបអល់ឡោះសូឡាគឺជាអ្នកដឹងពីបកាអកំបាំងនោះមានន័យថាជាអ្នកដឹងតកតងនឹងថ្ងៃគីយ៉ាម៉ាត់គឺអត់មាននរណាម្នាក់ដឹងនោះទេគឺមានតែអល់ឡោះសុបហានាតាឡាម្នាក់គត់ لا يعزب عنه مثقال ذرة في السماوات ولا في الأرض ولا أصغر من ذلك ولا أكبر إلا في كتاب مبين الله سبحانه وتعالى ថា គ្មាន អ្វី មួយ ដែល តូច ប៉ុន លំអង ធូលី ឬ តូច ជាង លំអង ធូលី ឬ គ្រាប់ ស្បៃ ទៀត អាច មាន ន័យ ថា អាច អវត្តមាន អំពី ការ ដឹង របស់ អល់ឡោះ ស្រឡា នោះ ទេ ឯថាបកាតូចតាយ៉ាងណាក៏ដោយមិនថាប៉ុនលំអងធូលីឬប៉ុនគ្រប់ស្បៃឬតូចជានោះទៀតគឺមិនអាចគេចផុតពីការដឹងរបស់អល់ឡោះសុលឡាទេគឺអល់ឡោះសុលឡាដឹងទាំងអស់ទោះជានៅក្នុងមេឃនៅលើមេឃឬក៏នៅក្នុងដីឬក៏អ្វីមួយដែលតូចជាលំអងធូលីនោះទៀតឬក៏ធំជាងនោះបកាទាំងអស់នោះសុទ្ធតែត្រូវបានកត់ត្រាយ៉ាងច្បាស់លាស់នៅក្នុងបញ្ជីកំណត់ត្រារបស់អល់ឡោះសុលឡាមានន័យថានៅក្នុងលោះម៉ាហ្វូទាំងអស់ អ្វីៗទាំងអស់ត្រូវបានកត់ត្រាតាំងពីមុនពេលដែលវាកើតឡើងជាងអល់ឡោះសូឡាដឹងមិនមែនដឹងតែនៅពេលដែលវាកើតឡើងនោះទេគឺដឹងតាំងពីមុនពេលដែលវាកើតឡើងសូម្បីតែយើងគ្រប់គ្នាអល់ឡោះសូឡាបានកត់ត្រាថាយើងនៅកើតឡើងនៅក្នុងថ្ងៃខែឆ្នាំណាតាំងពីមុនពេលដែលយើងមានវត្តមាននៅលើផែនដីនេះមកម្ល៉េះ
ចេះគិតថាការដឹងរបស់អល់ឡោះសុលាគឺមានលក្ខណៈពេញលេញមានលក្ខណៈពេញលេញហើយនៅក្នុងអាយ៉ាត់នេះអល់ឡោះសុលាបញ្ជាក់ប្រាប់ថាចំណេះដឹងទៅតទៅនៅថ្ងៃអគីអាខិរ៉ាតចំណេះដឹងទៅតទៅនៅថ្ងៃគីយ៉ាម៉ាត់គឺជាចំណេះដឹងទៅតទៅនៅបកាអកំបាំងដែលយើងជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុលាគឺចាំបាច់ត្រូវតែជឿអ្នកដែលបដិសេធចំពោះថ្ងៃគីយ៉ាម៉ាត់គឺនៅខ្លាយទៅជាអ្នកដែលកាហ្វីរដូចទីក្នុងអាយ៉ាត់នេះអល់ឡោះសុលាបានចាប់ផ្ដើមអាយ៉ាត់នេះថាវកលលាឌីណកាហ្វារូមានន័យថាអ្នកកាហ្វេទាំងឡាយពួកគាត់បាននិយាយថាឡាតាទីណាសាអាតៃគីយ៉ាម៉ាត់នឹងមិនមកដល់នោះទេមិនកើតមាននោះទេមានន័យថាអ្នកដែលប្រឆាំងជាមួយថ្ងៃគីយ៉ាម៉ាត់ត្រូវបានចាត់ទុកថាជាអ្នកដែលកាហ្វេអ្នកដែលប្រឆាំងនឹងថ្ងៃគីយ៉ាម៉ាត់គឺជាអ្នកដែលកាហ្វេហើយនៅក្នុងអាយ៉ាត់នេះដែរអល់ឡោះសុលាប្រាប់ថាអាលីមិលហ្គៃបកុលបាឡាវរ៉ាប់ប៊ីឡាតាទីយ៉ានណាគុំអាលីមិលហ្គៃបមានន័យថាអូមូហាម៉ាត់ជាពលដែលកាន់ពួកគេថាមិនដូចច្រោះទេស្បតអល់ឡោះសុលាជាវិចាររបស់ខ្ញុំថ្ងៃគីយ៉ាម៉ាត់នឹងកើតឡើងហើយអល់ឡោះសុលាជាអ្នកដឹងពីបកាអកំបាំងអញ្ចឹងយើងជាអ្នកដែលមានអ៊ីម៉ាននៅក្នុងចំណោមបណ្ដាលក្ខណៈពិសេសរបស់អ្នកដែលមានអ៊ីម៉ានគឺគាត់ជាលើបកាអកំបាំងបកាដែលគាត់អត់ធ្លាប់ឃើញដូចជាអល់ឡោះសុបហានូតាឡាជាម្ចាស់របស់យើងសួរថាតើមាននរណាដែលធ្លាប់ឃើញអល់ឡោះសុបហានូតាឡាថាសួរថានរុសូថាតាមាននរណាដែលធ្លាប់ឃើញថាសួរថានរុក្នុងចំណោមពួកយើងជាមនុស្សសាមញ្ញធម្មតាតើតើអាដាបនៅក្នុងកបោរការសួរចម្លើយនៅក្នុងកបោរតើតើនៅរឿងរ៉ាវដែលនៅកើតឡើងនៅថ្ងៃគីយ៉ាម៉ាត់យើងនឹងត្រូវគេធ្វើឲ្យរស់រៀនមានជីវិតឡើងវិញហើយយើងនឹងត្រូវគេនាំទៅវិលមហសាដើម្បីជំនួសជំរះហើយយើងឆ្លងកាត់ដំណាក់កាលជាច្រើននៅថ្ងៃគីយ៉ាម៉ាត់មុនពេលដែលយើងចូលទៅក្នុងសុគរណរកាយើងនឹងត្រូវគេថ្លឹងអាម៉ាល់សុរតាការថ្លឹងរបៀបម៉េចតើអាម៉ាល់យើងគេយកមករបៀបម៉េចត្រឹងវាម៉េចនេះសតាជាបកាអកំបាំងដែលយើងចាំបាច់ត្រូវដឹងអល់ឡោះសុលាប្រាប់យើងតទៅនឹងមឡាអ៊ីកាត់នៅក្នុងទុនយ៉ាគឺអល់ឡោះសុលាមានមក្លោបមួយប្រភេទដែលមានឈ្មោះថាមឡាអ៊ីកាត់ដែលរងចាំអនុវត្តតាមបទវិជ្ជារបស់អល់ឡោះសុលាមិនធ្វើមកសៀតនឹងអល់ឡោះសុលានោះទេរងចាំតាមបទវិជ្ជាអនុវត្តតាមបទវិជ្ជាហើយធ្វើឯបដាទៅជាមួយអល់ឡោះសុលាហើយនៅក្នុងទុនយ៉ាមានយិននៅក្នុងកូរ៉ានអល់ឡោះសុលាបានបញ្ជាក់ប្រាប់អញ្ចឹងទាំងអស់នេះសតើជាបកាអកំបាំងដែលយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាគឺចាំបាច់ត្រូវតែជឿជឿអល់ឡោះសូឡាបញ្ជាក់ពីលក្ខណៈពិសេសនៃអ្នកដែលមានអ៊ីម៉ានគឺគាត់ជឿលើបកាអកំបាំងក៏ប៉ុន្តែការជឿនោះមិនមែនជាការជឿដោយងងឹតងល់ដោយគ្មានហេតុផលនោះទេជាធម្មតាអល់ឡោះសូឡាបញ្ជាក់ប្រាប់យើងពីអ្វីដែលយើងមើលឃើញដែលអាចឲ្យយើងអាចជឿជាក់បានជាមួយអ្វីដែលយើងមិនទាន់មើលឃើញអញ្ចឹងមិនមែនឲ្យយើងជឿទាំងងងឹតងល់ជាដែលគ្មានការពិចារណាមនុស្សច្រើនទីគឺបញ្ជាក់ប្រាប់យើងច្បាស់អំពីប្រការដែលយើងគិតថាมันអាចទៅរួចប៉ុន្តែវាបានកើតឡើងនៅជាមួយមុខយើងវាបានកើតឡើងនៅជាមួយមុខយើងអញ្ចឹងរឿងរ៉ាវនៅថ្ងៃគីយ៉ាម៉ាត់គឺជាប្រការអកំបាំងប៉ុន្តែអល់ឡោះសាឡាបានបញ្ជាក់នៅផ្ទាំងជាច្រើនដែលអាចយើងជឿជាក់បានថាថ្ងៃគីយ៉ាម៉ាត់គឺនឹងកើតឡើងយ៉ាងពិតប្រាកដដូចយើងបានសិក្សានៅក្នុងអាយ៉ាត់មុនៗនៅក្នុងសរាប់ផ្សេងតើតើនឹងការរស់ឡើងវិញសារជាថ្មីយើងឃើញថាអ្នកដែលការហ្វៀរគាត់ប្រឆាំងគាត់ថាมันអាចកើតមាននោះទេប៉ុន្តែអល់ឡោះសូឡាបានបញ្ជាក់ប្រាប់យើងនៅផុសតាងមួយចំនួនដែលអ្នកដែលស្វែងរកការពិតគឺពួកគាត់គ្រប់គ្រាន់នៅក្នុងការជឿជាក់ជាមួយបញ្ហានេះទី1យើងឃើញថាពួកគាត់បដិសេធជាមួយថ្ងៃគីយ៉ាម៉ាត់នេះប៉ុន្តែអល់ឡោះសូឡាបានបង្ហាញប្រាប់នៅផ្ោះតាងថាថ្ងៃគីយ៉ាម៉ាត់នឹងកើតឡើងយ៉ាងពិតប្រាកដនៅក្នុងចំណោមបណ្ដាផ្ោះតាងដែលបញ្ជាក់ប្រាប់ថាថ្ងៃគីយ៉ាម៉ាត់នឹងកើតឡើងយ៉ាងពិតប្រាកដគឺយើងទាំងអស់គ្នាដាក់អល់ឡោះសុបហានូតាឡាឲ្យយើងពេលដែលសម្រានគឺយើងលែងនឹងខ្លួនបុគ្គលម្នាក់ដែលគាត់ចូលដេកពេលដែលគាត់លក់ដេកលក់គាត់លែងនឹងខ្លួនអីទាំងអស់គេធ្វើអីនៅជាមួយគាត់គាត់អត់ដឹងទេចឹងសួរថានៅពេលនោះស្ថានភាពរបស់គាត់គេចាត់ទុកដូចជាការស្លាប់ទូចប៉ុន្តែក្រោយមកគេគាត់អាចភ្ញាក់អាចនឹងខ្លួនវិញបានសួរថាតើអារម្មណ៍នៃការដឹងការឮការឃើញរបស់គាត់បាត់ទៅនៅអស់នៅពេលដែលគាត់ដេកហើយស្ថានភាពរបស់គាត់បុគ្គលពីរនាក់ដែលគាត់ដេកក្បែរគ្នាស្ថានភាពពួកគាត់អ្វីដែលគាត់ឃើញនៅក្នុងសុបិនរបស់គាត់ជាការដូចគ្នាទេ
ម្នាក់ជាកាលឃើញរឿងរ៉ាវដែលយល់សប្តិឃើញរឿងរ៉ាវល្អសប្បាយរីករាយម្នាក់ទៀតដែលយល់សប្តិឃើញប្រការអាក្រក់ដែលធ្វើឲ្យគាត់ប៉ិតប្រៃចឹងកន្លែងនេះគឺបញ្ជាក់ប្រាប់ពីស្ថានភាពដែលអាចកើតមាននៅក្នុងអាឡាំបារូសាក្នុងក្របពូររបស់យើងដែលអ្នកខ្លះគាត់ថាចុះបើដេកតែមួយខ្លួនចឹងមានអាដាបពីណាមកនៅក្នុងក្របពូរបើរើខ្លួនមិនរួចផងម្ល៉េះកាត់មកតាមណាហើយអាដាបវាមិនទទួលបានអ្នកអាម៉ាត់វាមិនតែឃើញថាសូម្បីតែអ្នកដេកខ្លះគាត់ភ្ញាក់មកវិញគាត់មានអារម្មណ៍ស្រស់ស្រាយអ្នកខ្លះគាត់យល់សប្តិឃើញល្អឃើញថាដេកក្បែរគ្នាចឹងសួរថានៅគាត់ដេកនៅមួយកន្លែងប៉ុន្តែគាត់ឲ្យដូចជាមានអារម្មណ៍ថាគាត់អ្នកខ្លះធ្វើដំណើរទៅកន្លែងនេះទៅកន្លែងនោះក្នុងសុបិនរបស់គាត់រឿងរ៉ាវនេះគេឃើញថានៅក្នុងទុតិយភពរបស់យើងអាចកើតមានចុះពេលដែលយើងបដូរអាឡាំពីឌុនយ៉ាទៅអាឡាំបារូសាខទៅថ្ងៃអាខិរ៉ាតចឹងមានរឿងរ៉ាវធំជាងនឹងដែលអាចកើតមានអាឡោះសម្រាប់ប្រាប់យើងប៉ុន្តែបោះតាំងដែលវាជាប្រាប់គឺរឿងរ៉ាវដែលកើតឡើងនៅសម័យកាលយើងនឹងនៅសម័យកាលយើងនឹងចឹងរឿងរ៉ាវដែលខ្ញុំតែរំលឹកថាយើងបានឆ្លងផុតទៅហើយពេលដែលនៅក្នុងផ្ទៃម្ដាយដែលយើងរស់ដែរនៅក្នុងពេលនោះដំណាក់កាលនោះយើងរស់នៅក្នុងអាឡាំមួយដែលចង្អៀតនៅក្នុងផ្ទៃម្ដាយឬខ្លួនមិនចង់រួចក្នុងទីកន្លែងមួយដែលងងឹតនៅក្នុងពោះនៅក្នុងស្បូននៅក្នុងភ្នាសការពារទីរួចចឹងនៅទីកន្លែងដែលងងឹតប៉ុន្តែអាចរស់បានហើយការរស់នៅក្នុងដំណាក់កាលនោះមិនតាមរយៈការហូបអាហារតាមមាត់ដូចយើងទេហើយមានភ្នែកតែមើលឃើញទេប៉ុន្តែសូថាបសិនមកគេប្រាប់ទីរក់នៅក្នុងដំណាក់កាលនោះថាបន្តិចទៀតនៅឯងនឹងត្រូវកើតមករស់នៅក្នុងទុនយ៉ាដែលធំល្វឹងល្វើយសូរគាត់ជឿអត់មកគេប្រាប់គាត់ពេលនៅក្នុងផ្ទៃដែលគាត់ឃើញថាអាឡាំរបស់គាត់គឺត្រឹមតែតែម្ដាយរបស់គាត់ដែលគាត់អាចត្រឹមតែពវល់ខ្លួនមិនអាចដើរទៅណាម្នាក់បានបើគេប្រាប់ពេលនោះថាតិចទៀតនៅឯងនឹងកើតនៅក្នុងទុនយ៉ាដែលធំទលាយមានទំហំរាប់រយរាប់ពាន់រាប់ម៉ឺនរាប់លានរាប់សែនគីឡូសូរគាត់ជឿអត់ហើយបើគេប្រាប់គាត់ថានៅឯងតិចទៀតគឺនឹងផ្លាស់ប្ដូរអាហារនៅឯងលែងទទួលទានតាមតង់ចិត្តទៀតហើយគឺតាមរយៈមាត់សូរថាទីរក់នោះគាត់ជឿអត់ពេលប្រាប់គាត់ពេលគាត់មិនទាន់ឃើញទុនយ៉ាហើយបើប្រាប់គាត់ថាតិចទៀតអ្នកឯងអាចមានយន្តហោះជិះមានឡានជិះអ្នកឯងអាចតាក់ទងគ្នាបាននៅក្នុងទុនយ៉ាតាមរយៈមសុបាយទំនើបសួរគាត់ជឿអត់បើសិនជាគិតពីស្ថានភាពនៅក្នុងផ្ទៃគឺរឿងរ៉ាវទាំងអស់នេះជារឿងដែលយ៉ាងម៉េចពិបាកនឹងជាមែនទេប៉ុន្តែមិនយូរប្រហែលគាត់កើតមកក្នុងទុនយ៉ាគឺរឿងរ៉ាវកើតឡើងគាត់ប្រកាសចឹងមនុស្សនៅក្នុងទុនយ៉ាអល្លោះសូម្បីប្រាប់យើងនបីប្រាប់យើងថាបន្តិចទៀតគឺយើងនៅក្នុងកបោហើយការនៅក្នុងកបលគឺរស់នៅបែបផ្សេងពីទុនយាយើងមានគេសួរចម្លើយយើងតាំងពីដំណាក់កាលដំបូងមានអាដាបមានអ្នកម៉ាត់នៅក្នុងកបលដែលខ្លះគាត់អាចអត់ជឿទេដែលខ្លះគាត់អាចជឿគាត់ថាអាចកើតឡើងមួយកើតមួយទុនយាដែលគាត់រស់នៅអញ្ចឹងនៅក្នុងកបលមកតាមណាយើងគិតថាបើសិនជាប្រាប់ទីរក់នៅក្នុងផ្ទៃម្ដាយតើអាទុនយានោះវាកើតឡើងដល់ថងលវលវើយអញ្ចឹងសួរថាតើគាត់ជឿអត់អញ្ចឹងរឿងដែលទីរក់គិតថាมันអាចកើតឡើងហើយបានកើតឡើងហើយអញ្ចឹងរឿងដែលអ្នកប្រឆាំងគាត់គិតថាតិចទៀតនៅក្នុងកបោតដែលមានគេសួរចម្លើយហើយនឹងមានថ្ងៃគិយាមាត់មកដល់ដែលលទ្ធផលចុងក្រោយគឺថាសួរឬថានរុអ្នកខ្លះគាត់អាចអត់ជឿទេជាមួយអ្នកដែលគេអ៊ីម៉ានប៉ុន្តែជាមួយអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះសូឡាគេគាត់ជឿដូចជារឿងរ៉ាវដែលគាត់បានឃើញជាក់ស្ដែងនៅក្នុងទុនយាមិនចាំមកឆ្ងាយទេយើងសួរមនុស្សកាលពី1000ឆ្នាំមុន2000ឆ្នាំមុនយើងប្រាប់គាត់ថាបន្តិចទៀតមនុស្សនឹងមានទូរស័ព្ទប្រើអាចតើតើគ្រាបាននៅក្នុងកន្លែងណាក៏ដោយមើលមុខគ្នាឃើញគណៈពេលដែលមនុស្សនៅសម័យកាលនោះយ៉ាងម៉េចក៏តើតើគ្នាតាមរយៈការបញ្ជូនសត្វនាំសារតាមរយៈការបញ្ជូនមនុស្សនាំសារហើយវាប្រាប់គាត់ថាតិចទៀតអាចមើលមុខគ្នាទោះនៅកន្លែងណាក៏បានដែរកាលពី1000 2000ឆ្នាំមុនសួរថាតើគាត់ជឿអត់ប៉ុន្តែឥឡូវទុនយ៉ាយើងវិវត្តដល់ដំណាក់កាលណាហើយចេះឃើញថាក្រនតែរឿងរ៉ាវនៅក្នុងទុនយ៉ាយើងដាក់ក្នុងសម័យកាលមួយទៅសម័យកាលមួយក៏ខុសគ្នាដែរកំផាល់ហើយការឆ្លងផុតឌុនយ៉ាទៅអាឡាំបារូសាខទៅថ្ងៃអាខិរ៉ាតអញ្ចឹងបានលក្ខណៈពិសេសរបស់យើងជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាគឺយើងជឿជាក់ពិតប្រកបជាមួយអ្វីដែលអល់ឡោះសូឡាបញ្ជាក់ប្រាប់ដែលគ្មានការសង្ស័យប្រការអកំបាំងទាំងអស់នោះអល់ឡោះសូឡាបង្ហាញផុសតាំងឲ្យយើងមើលឃើញនៅក្នុងឌុនយ៉ានឹងរឿងរ៉ាវដែល
អ្នកខ្លះក៏គិតថាមិនអាចកើតឡើងគឺបានកើតឡើងហើយនៅក្នុងទុនយាចឹងរឿងរ៉ាវបន្តពីទុនយាគឺនឹងកើតឡើងដូចអ្វីដែលអល់ឡោះសូឡាបញ្ជាក់ប្រាប់ទៀតអល់ឡោះសូឡាបានមានបន្ទូលទៀតថាលីយ៉ាជាស៊ីលឡាឌីណាអាមនុវ៉ាអាមិលសាលីហាតអូឡាយកាលហុមមាក់ហ្វីរ៉ាតូវរីស្គុនការីមដើម្បីអល់ឡោះសូឡានឹងតបស្នងដល់អ្នកទាំងឡាយដែលមានអ៊ីម៉ានមានជំនឿជាមួយអល់ឡោះសូឡាហើយនឹងធ្វើនៅអាមាសាឡៃអ្នកទាំងនោះគឺជាអ្នកដែលទទួលបានការអភ័យទោសពីអល់ឡោះសូឡានឹងរីស្គីដល់កុំខានរីស្គីដល់ថ្លៃថ្លាគឺឋានសួគ៌របស់អល់ឡោះសូឡាជាងអល់ឡោះបានកត់ត្រារួចនៅក្នុងលោះមហ្វូសថាអ្នកដែលប្រឆាំងគឺនឹងត្រូវចូលឋាននរករបស់អល់ឡោះសុបហានូតាឡាហើយអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាអ្នកដែលមានលំនឹងលើជំនឿជាមួយអល់ឡោះសូឡានឹងទទួលបានការតបស្នងពីអល់ឡោះសូឡាគឺឋានសួគ៌ប៉ុន្តែអល់ឡោះសូឡាបានរំលឹកនៅក្នុងអាយ៉ាតនេះថាអ្នកដែលមានជំនឿហើយធ្វើនៅអាម៉ាសាឡេជាការពិតអាម៉ាលមិនអាចជាធនោនៅសុគតបានទេអាម៉ាដែលយើងធ្វើប៉ុន្តែវាជាសាបាប់នាំឲ្យយើងទទួលបានសុគតអល់ឡោះសុបហានូតាឡាព្រោះថាយើងចូលសុគតអល់ឡោះសូឡាបានដោយសាររ៉ាហ្មាត់ពីអល់ឡោះសុបហានូតាឡាបាទទោះជាយើងសម្យ៉ាងមកពេលអល់ឡោះសូឡាតបស្នងឲ្យយើង1000លានដុល្លារហើយយើងសម្យ៉ាងថ្ងៃ5មកទូរហូតដល់ថ្ងៃស្លាប់យើងបោកលុយដែលយើងសម្យ៉ាងបានហ្នឹងក៏ទៅទិញសុគតអល់ឡោះសូឡាបានដែរអញ្ចឹងសួរថាយើងអាចទទួលសុគតបានដោយវិធីណារ៉ាហ្មាត់ពីអល់ឡោះសូឡាទៅងើយយើងតិចតួចដែលយើងធ្វើប៉ុន្តែផលដែលអល់ឡោះសូឡាតបស្នងឲ្យយើងច្រើនអញ្ចឹងទោះជាយើងមិនមែនចូលសុគតដោយសារអាម៉ាល់យើងគឺដោយសាររ៉ាហ្មាត់ពីអល់ឡោះសូឡាប៉ុន្តែអាម៉ាលនេះជាសាបាប់នាំឲ្យយើងទទួលបានរ៉ាហ្មាត់ពីអល់ឡោះសុបហានូតាឡាជាបាននៅក្នុងកុរអានអល់ឡោះសូឡាតៃរំលឹកអ៊ីម៉ានហើយនឹងអាម៉ាលសាឡេអ៊ីម៉ានហើយនឹងអាម៉ាលសាឡេចឹងពីរនេះគឺត្រូវផ្សារភ្ជាប់គ្នាអ្នកដែលមានអ៊ីម៉ានហើយគាត់មិនធ្វើនៅអាម៉ាលសាឡេមិនធ្វើនៅទង្វើល្អសួរតើកន្លែងណាដែលជាប្រាពីអ៊ីម៉ានរបស់គាត់កន្លែងណាដែលជាប្រាពីអ៊ីម៉ានរបស់គាត់នៅខ្លះគាត់អ៊ីម៉ានជឿជាមួយអល់ឡោះសុបហានូតាឡាគាត់តាអត់ជាមួយអល់ឡោះសូឡាពីអ៊ីដានអល់ឡោះអក្បាររំលឹកគាត់ថាអល់ឡោះសូឡាជាម្ចាស់ដែលធំធេងបំផុតគេហៅគាត់ហៃអល់សូឡាមកសម្យ៉ាងគាត់ដុតអើពើសួរថាអ៊ីម៉ានរបស់គាត់នៅកន្លែងណានៅពេលដែលគេរំលឹកពីអល់ឡោះសូឡាអល់ឡោះធំជាការងាររបស់គាត់អល់ឡោះសូឡាធំជាមុខរបររស់ស៊ីរបស់គាត់អល់ឡោះសូឡាធំជាសំខាន់ជាអ្វីទាំងអស់ដែលគាត់កំពុងធ្វើប៉ុន្តែសួរថាគាត់ឲ្យតម្លៃអល់ឡោះសូឡាជាងឬអត់អញ្ចឹងកន្លែងនេះគឺអាម៉ាលនេះហើយដែលបញ្ជាក់ពីអ៊ីម៉ានថាតើវាពិតឬមិនពិតបើបុគ្គលម្នាក់អាងថាមានអ៊ីម៉ានគាត់ថាគាត់អ៊ីម៉ានប៉ុន្តែគាត់អត់ធ្វើនៅអាម៉ាសឡេសួរថាតើអ៊ីម៉ានរបស់គាត់នៅកន្លែងណាអញ្ចឹងបើចិត្តរបស់គាត់ពិតជាមានអ៊ីម៉ានមែនវានឹងបញ្ជាមកអវៈអវៈវានឹងបញ្ជាមកអណ្ដាតងាត់របស់គាត់ពោលពាក្យអ៊ីម៉ាននឹងប៉ុន្តែដោយសារអ៊ីម៉ានរបស់គាត់អត់មាននឹងហើយបានអត់មានអធិពលលើរាងកាយរបស់គាត់ឬអវយវៈរបស់គាត់ចឹងអ្នកដែលបានធ្វើនៅអាម៉ាសាឡេមិនចាំបាច់អួតថាគាត់ជាអ្នកដែលមានអ៊ីម៉ានពេញទ្រូងមិនចាំបាច់អួតថាគាត់ជាអ្នកដែលមានជំនឿពិតជាមួយអល់ឡោះសូឡាអត់ទេអល់ឡោះសូឡាជាអ្នកដឹងបំផុតជាមួយបញ្ហានោះព្រោះថាអល់ឡោះសូឡាជាអ្នកដែលប្រាឲ្យអ៊ីម៉ានជាមួយអល់ឡោះសូឡាអល់ឡោះសូឡាជាអ្នកដែលប្រាឲ្យអាម៉ាលឲ្យយើងអនុវត្តដើម្បីបញ្ជាក់ពីអ៊ីម៉ានរបស់យើងចាំបងយើងពិនិត្យមើលរកនឥស្លាមទាំង5រកនទី1គឺតកតងនឹងជំនឿការជឿជាក់នៅក្នុងចិត្តបន្តែចាប់ផ្ដើមពីរកនទី2ទៅយ៉ាងម៉េចអនុវត្តសិតតកតងនឹងអាម៉ាល់សាឡាតបួសហ្សកាតធ្វើហជីទាំងអស់សិតតកតងនឹងអាម៉ាល់អញ្ចឹងបើគាត់យកតែចំណុចចាប់ផ្ដើមហើយគាត់អត់ធ្វើទៀតសួរថាយ៉ាងម៉េចតាគាត់រំពឹងទទួលផលយ៉ាងម៉េចពីអល់ឡោះសុផាណាហូតាឡាអញ្ចឹងនៅក្នុងកុរអានបើយើងពិនិត្យមើលទៅពេលដែលអល់ឡោះសូឡារំលឹកពីអ៊ីម៉ានគឺនៅក្នុងអាយត់ជាច្រើនអល់ឡោះសូឡាភ្ជាប់នឹងអាម៉ាលសូឡានៅក្នុងអាយត់តែមួយនៅក្នុងអាយត់ជាមួយគ្នាគឺអល់ឡោះសូឡាបានរំលឹកជាច្រើនអល់ឡោះបានមានបន្ទូលទៀតថាវលឡាឌីណាសៅហ្វីអាយតណាមូអាជីស៊ីនអូឡាអ៊ីកាលហុមអាដាបុមរីជិនអាលីមមានថាអ្នកទាំងឡាយដែលគាត់ប្រឹងប្រែងក្នុងការឆាំងនឹងអាយត់អាយត់របស់អល់ឡោះសូឡាប្រឹងប្រែងនៅក្នុងការឆាំងនឹងរសោរសោរបស់អល់ឡោះសូឡាប្រឹងប្រែងក្នុងការបដិសេធវ៉ាហីដែលអល់ឡោះសូឡាបញ្ចុះមកអល់ឡោះប្រាប់ថាអ្នកទាំងនោះហើយគឺនឹងត្រូវអាដាបយ៉ាងធ្ងន់ធ្ងរបំផុតអល់ឡោះសូឡាបញ្ជាក់ប្រាប់នៅក្នុងអាយត់ពលមានដែលអាដាប
ชื่อพิษาบุพดเชื่อยังเคยท่าเมียนอคละก็ในคำเปรียงปลายกัดพิจารณาทัชบับดาอัลลอฮ์สุลต่ามานิอัลลอฮ์ทีนะครับกดกัดท่าการณ์อันวัดตามฉบับอัลลอฮ์สุลต่ารู้ในครั้งตุนยานอัลมินไอฮอบทีการณ์อันวัดตามฉบับอัลลอฮ์สุลต่ารู้ในครั้งตุนยานอัลสบายทีการปฏิเสธกุมนัดนะการเมียนอภิชัยตอนพระท่าดุนยานอัลลอฮ์สุลต่าจินะประกาศอัลลอฮ์ดังท่าฉบับน่าจะสมสรอบสำหรับยิงบาปดาลสุลต่ามาเอายิงนี่คือซ้ำซ้อนสำหรับการรู้ในระบายยิงในกรงดุนยาให้ยิงตัวพัลล์อภิอัลสุลต่าในการกิยามัดมันโดยเนื้อคลาธาการเรียนอากรรมอาจารย์เธอไอ้กอดการได้รุ่งแจ่มในการสลับมันเชิงที่ยิ่งขึ้นท่าเนื้อดามีนอิมันในกรงจิมนาวซาบัดในคลาจิสไทยกรงจิมนาวซาบัดเนื้อดามีนอิมันคลางกรงจิมนาวซาบัดมีในคลาคลายชีนะดักนัวเมตอบมีนักลาตตัวบานตัวนาทีคู่ให้เจ้าสลายนบีมุฮัมมัดสัสลัมชินะดักนอมปฏิจิรสูรบ่อัลลอฮ์ سبحانه และ تعالى เจ้าเหมือนมันเนี่ยแต่มีนอิมันจิวอัลลอฮ์สุลามเหมือนมันการอ่านวัตถะอิสลามเพื่อเยื่อดาทอยคร้อยในครั้งตุนยาบ่เยื่ออัติตีแต่วันจุ่มเรื่องเยื่อไอคลายตีเฉียมนุษย์ด้านมีนการอภิวัตเตียงในครั้งตุนยานั้นหายจุ่มเรื่องไอเยื่อคลายตีเฉียมนุษย์ด้านฟื้นอ้อในครั้งตุนยาแล้วนั่งตัดตัวบ้านกาตอบสนองอ้อพี่อัลลอฮ์สุลันที่อัครติดจะนี่เชื่อไว้แต่ยังช่างบ้านพิการรู้ในครั้งตุนยาหรือว่าอย่างคนใต้ชายตอนยิ่งขึ้นท่าวีอัลตีนยะได้มีอิมานชีวุอัลลอฮ์สุลันในคลาคาตามันจะไปสู่กรมชานดิการสู่ตัวคือตัวหนึ่งชายปราบท้าปากกาคลาคืออัลบานที่เจ้าหนึ่งตรีชาวละมุกบอลหนึ่งหนึ่งตรีชาวละการเงินนั่งนอนไปยึดขาดบ่องที่กาปเอาไว้ได้ชีริสกีบากอดนึงมักดอลกอดแบบพวกบากอดปะได้สายปากกาฮารัมได้มักดอลกอดกอดนึงตัวตัวบ้านปากกาฮัลล์ได้อัลลอฮ์สุลัยกอดตรายกอดคนใต้เนี่ยเป็นกอดต่อกอดจังบ้านตาปากกาฮารัมจังชีสเบบนอมกอดตรายอันตรายแต่ในขนมตุนเดียให้นึกไงอัคราใจขึ้นท่ากาสฟายุลปิศาสนาบอกอัลลอฮ์สุลัยกิจิกตาบกิจกาศึกษาสฟายุลปิจบับอัลลอฮ์สุลัยได้มากิจิกตาบกิจហើយវាមិនបានបន្តុចបង្អាក់ឬរារាំងយើងអំពីការរស់នៅរបស់យើងនៅក្នុងទុនយាទីមានតែជំរុញឲ្យការរស់នៅរបស់យើងនៅក្នុងទុនយាគឺមានភាពល្អប្រសើរឡើងអញ្ចឹងវាជាការយល់ខុសដែលថាការអនុវត្តតាមច្បាប់អ៊ីស្លាមនាំឲ្យមនុស្សដើរថយក្រោយឬក៏មិនឈានលឿនឬក៏នាំឲ្យគាត់រស់នៅក្នុងទុនយានេះពិបាកអត់ទេទុយទៅវិញគឺវាជំរុញឲ្យគាត់ក្លាយទៅជាមនុស្សដែលរស់នៅประกอบด้วยสิทธิ์มงคลปฏิปักษ์ในขนมตุนยานเชื่อว่าเราผมมีนเนี่ยต่างหลายได้กอดคำประปรายไปช่างนึงอายัดอายัดว่าอัลลอฮ์สุลต์ประปรายไปช่างนึงเราโซ่โซ่ว่าอัลลอฮ์สุลต์ประปรายไปช่างนึงว่าให้ด่าอัลลอฮ์สุลต์ไปเจ้ามากได้อาจจะอย่างชีพซาบุพดในขนมท่านรู้ว่าอัลลอฮ์สุลต์ให้ก็มีนในขนมตุนยานได้จึงการอัลลอฮ์สุลต์หนึ่งอายกอดมีการจีจับในขนมตุนยานในคราอัลลอฮ์สุลต์ได้อาจจะกอดได้มนุษย์จึงวิ่งคนกอดในคราอัลลอฮ์สุลต์ได้อาจจะกอดได้ซะตรอบสมบัติอัลลอฮ์สุลต์ได้เลยกอดในคราอัลลอฮ์สุลต์ไอ้กอดชี้ชับได้ซะเอาไว้เด็กกอดมีนในเพลกอดตัวตัวประกาศตัวเนี้ยกันในจานกาชี้ชับประบอกกอดกันในคลังกันในคลังจึงยิ่งขึ้นท่านในจิตสถานพิบประวัติได้ประชังนึกอัลลอฮ์สุลต์ประชังนึกอายัดอายัดระบอกอัลลอฮ์สุภาโนตเลยอัลลอฮ์บานมีมตุลติธาวะยรัลลาดีนอูตุลอิลมัลลาดีนอุนซิลอิไลกมินร็อบบิกวัลฮักวะยะฮดีอิลาศิราติลอะซีซิลฮะมีดวะยรัลลาดีนอูตุลอิลมินิธานะตังลายดาลมีนจำนะดังเกยทานะครองอายะนะอัลลอฮ์ซอลาบัจญะปีลักษณะพิเศษในนะดาลมีนจำนะดังอัลลอฮ์ปรับทาวะยรัลลาดีนอูตุลอิลมัลลาดีนอุนซิลอิไลกมินร็อบบิกวัลฮักมีท่านะมีจำนวนดังเท่าไรผู้เกมือคืนผู้เกดังยังจิบาท่าเอาไว้ดาวเกบเจ้าอ้อยเนี่ยคือชีกาปิดมาปีมิจฉาบ่อนเนี่ยจะมีท่านะมีอิมานจิบุอัลลอฮ์สุลต์หายดาอาจมีอิมานบ้านตอนละมีจำนวนดังจำนวนดังนี่คือมุนอิมานยิ่งขึ้นท่าอัลลอฮ์สุลต์พระเจ้าว่าให้อ้อยนบียังถือบ่งไอ้เกอเอกระจะมายังอัตสกอลอัลลอฮ์สุลต์ท่าจะต้องท่าจีนะมีอิมานจิบุอัลลอฮ์สุลต์ยังไงมุนเปลอิมานจิบุอัลลอฮ์สุลต์ត្រូវតែមានចំណេះដឹងទាក់ទងនឹងអល់ឡោះសូឡាស្គាល់អល់ឡោះសូឡាអានឹងហើយជាចំណេះដឹងចឹងចំណេះដឹងមុនអ៊ីម៉ានចំណេះដឹងមុនអាម៉ាល់នៅក្នុងអ៊ីស្លាមអល់ឡោះប្រាប់នៅក្នុងអាយ៉ាត់នេះបញ្ជាក់ពីលក្ខណៈពិសេសនៃអ្នកដែលមានចំណេះដឹងថាពួកគាត់គឺជាអ្នកដែលមើលឃើញដែលជឿជាក់ច
chbuh wahai da Allah Subhanahu wa ta'ala mok ha vi chi ka pat mok pi mchah roba ne cha jeung chi na islam nei khnom samai kal fitna prasan ba jeung chang mien suwatthaphiep nei khnom chnam mul haet chbong da ao jeung mien suwatthaphiep nei khnom samai kal fitna keu ka nei chob chmuoy neak da mien chmneh dang ru kot meul khoeng panha prakop da phiep tram trai robas vi vi khos pi jeung đại miên chúng ta đang suy thay dương miên ấy đại vị này chay lời panha đặc cả lời chương pra khu các bạn rồi bao dương pra bọt bị sao rồi bao dương chương việc khâu phía chúng ta đang đã chỉ wahi mà bị Allah sula nã đại giáo wahi bị Allah sula mà vị này chay lời panha đặc cả lời việc khâu phía nè đại vị này chay lời panha đại pra khu các bạn như khi ta ati phep bổn phật hai salamat bổn phật nè đại nơi chóp chỉ môi đừng nè đại miên chúng ta đang nơi khấn ông semai ka fitnah ni kanong semai ka fitnah chang ni semai ka rasul ki chabat tre tawul talab tre rasul patai ni pe da rasul tul marna phiep ki sahabat hai tabiin hai ni ulama salaf wa jeung dai china da min chna dang raksa sasana robas jeung bato phsop sai sasana rohot dal semai ka pachibon hai ni tai khang muk tit chang ka tatua yok yobal pi na cheh dang ki chi reung dai tram trai bomphot ni kanong sasana islam panha ta tau nang sasana robas Allah subhanahu wa taala chani chi lakana bisah da Allah subhanahu ban ka sasai pu kwat kana pe da Allah subhanahu ramlek pina da kafir bechang nang awai da Allah subhanahu bechang mok patai Allah prab tha nak dal mien chna dang nang hai ke chi nak dal meul khoeng chi nak da chea cheak tha wahai da Allah subhanahu bechang mok ke ka pat sobai ta nak da mien chna dang nei ahli kitab yahudi chnon mon nak da Allah subhanahu bechang kitab ai kwat hai đường nét đàm viên chúng ta đang lấy Umar Muhammad có chỉ đạo được chia chẽ chữ bùa wahai đa Allah subhanahu wa ta'ala và chào mọc wa yahdi ila siratil azizil hamid Allah sallallahu alaihi wa ta'ala wahai đa Allah sallallahu alaihi wa ta'ala và chào mọc nó cứ chẳng có lòng hành để đọc lấy đa khlang khla lấy đàm viên an lục kiếp hai nâng trái kỳ cao sổ sai chương Allah prab tha tam riya chnai dang keu aich dak nom jeung te rop phlai trai tam riya chnai dang aich dak nom jeung te rop phiep rung mom nei khnang dunya jeung ni je khoei tha chnai dang keu mien sara samkhan chbuoh neak da kot chang tveu awai muoy prasan ba ko saksa ai bat sibah pi praka nu mun pe da kot phoe kot nang tatul phal lo va sai pi kech ka da kot phoe mun tha praka da kot phoe chi kech ka ta ta nang phal bia dunya rue ko ta ta nang akhirat nu ti prasan ba kot ai chmbong leu chmnae dang ni kot nang tatul phal lo pi pi avai dal kot phoe nu patae neak da phoe dai mon ban ket dai mon ban picharna dai mon ban saksa គាត់ ជនិតជាកាល គឺ តែង ទទួល ផល អវិជ្ជមាន ហើយ នឹង ការ បន្ថយ បឋាន គោះ ពី អ្វី ដែល គាត់ ធ្វើ ពី អ្វី ដែល គាត់ ធ្វើ ចឹង អល់ឡោះ ប្រាប់ ថា អ្នក ដែល មាន ចំណេះ ដឹង នោះ ហើយ ដែល ជឿជាក់ ចំពោះ វ៉ាហី ដែល អល់ឡោះ សូឡា បញ្ជាក់ មក ហើយ អល់ឡោះ សុបហានូ តាឡា ជា ម្ចាស់ ដែល យើង ត្រូវ កោត សរសើរ ជា ម្ចាស់ ដែល មាន អនុភាព បំផុត ហើយ អល់ឡោះ សូឡា គឺ ជា អ្នក ដែល ផ្ដល់ ចំណេះ ដឹង ដែល ត្រឹម ត្រូវ ចំណេះ ដឹង ដែល មាន ផល ប្រយោជន៍ ដល់ យើង សម្រាប់ ការ រស់ នៅ របស់ យើង នៅ ក្នុង ទន្យា ហើយ នឹង សម្រាប់ ក្រោយ ពេល ដែល យើង ស្លាប់ ជួប នឹង អល់ឡោះ សុបហានាហូ វតាឡា អល់ឡោះ បាន មាន បន្ទូល ទៀត ថា وقال الذين كفروا هل ادلكم على رجل ينبئكم اذا مزقتم كل ممزق انكم لفي خلق جديد មាន ថា អ្នក កាហ្វេរ ទាំង ឡាយ ក៏ បាន និយាយ ថា មាន ថា គាត់ និយាយ គ្នា ថា តើ គួរ អ្នក chao khiem prab neak ampi barah mneak dal kot nang prab neak tha na pe da neak srap hai neak trou ke hai che chmriek chmriek hai neak nang trou ke phoe ru rien mien chivit lang veng me ni tha pu kot nyei khnie chom on tei chmua nabi yeung muhammad sallallahu alaihi wasallam mu sra tei chmua awai da nabi yeung prab pu kot tha nabi yeung muhammad sallallahu alaihi wasallam ban prab tha krau pe slap dal phuk khoy da roluoy គឺនឹងត្រូវគេធ្វើឲ្យរស់រៀនមានជីវិតឡើងវិញពួកគាត់និយាយគ្នាក្នុងលក្ខណៈអ្នកងាយចំពោះព័ត៌មាននឹងក្នុងលក្ខណៈប្រឆាំងចំពោះ
អ្វីដែលនប៊ីបញ្ជាក់ប្រាប់ក្នុងលក្ខណៈចំអកជាមួយអ្វីដែលនប៊ីបញ្ជាក់ប្រាប់មានន័យថាពួកគាត់អត់ជឿទេជាមួយបញ្ហាពួកគាត់គិតថាក្រោយពេលស្លាប់សាច់រលួយឆ្អឹងភ័យអ្វីអ្វីទាំងអស់ផ្លាយទៅជាដីសុរថាអាចកើតឡើងវិញយ៉ាងម៉េចកើតចេះពួកគាត់ចំអកឲ្យនប៊ីយើងមូហាម៉ាត់សាឡាមជាមួយព័ត៌មានពិតដែលនប៊ីយើងផ្ដល់ដល់ពួកគាត់អល់ឡោះបញ្ជាក់ប្រាប់ថាអាហ្វតារ៉ាអាឡឡោះគាធីបានអំពីជិនណាវលិលឡាឌីណាឡាយូមីនូនបិលអាខិរ៉ាទ្វិលអាដាបវ៉ដ្ដលាលលបៃដមានថាតាពួកគាត់ចាប់ប្រកាន់ថានប៊ីជិរៈពុកហោឬក៏គាត់ចាប់ប្រកាន់ថានប៊ីជិរៈដាលវិកលជិរៈប៉ុន្តែការពិតគឺមិនដូច្នោះទេគឺអ្នកទាំងឡាយដែលគ្មានជំនឿជាមួយថ្ងៃអាខិរ៉ាតគឺនឹងត្រូវទទួលនៅតនកម្មហើយនឹងការវង្វេងយ៉ាងច្បាស់លាស់តាមពិតពួកគាត់ទេដាលវង្វេងប៉ុន្តែពួកគាត់នឹងគិតថាពួកគាត់ជាអ្នកដើរជាវ័យពួកគាត់ទេដែលខាត់បងប៉ុន្តែពួកគាត់នឹងគិតថាពួកគាត់ជាអ្នកដើរចំណេញមានគេសួរអ៊ុលម៉ាអ៊ីស្លាមយើងថាពួកអ្នកនៅខំធ្វើអ៊ីបាដាតមួយថ្ងៃមួយយប់5ពេលសំយ៉ាងនៅខំបួសនៅខំសាឡាតហ្សាកាតធ្វើទង្វើអបផ្សេងៗចុះបាត់ថ្ងៃគីយ៉ាម៉ាត់អត់មានអ្នកតបស្នងផលបុណ្យនឹងឲ្យពួកឯងនឹងខាត់កសោដាក់ដែលមានអ៊ុលម៉ាអ៊ីស្លាមរបស់យើងហើយអ៊ុលម៉ាអ៊ីស្លាមរបស់យើងឆ្លើយថាការពិតពួកយើងជឿជាក់ចំពោះបញ្ហានេះយ៉ាងច្បាស់មានការសង្ស័យទេអ្វីដែលយើងធ្វើអាឡោះសូឡានឹងតបស្នងប៉ុន្តែថាទៅចុះបើដូចអ្នកឯងថាបើសិនជាគ្មានការតបស្នងពួកយើងធ្វើក៏អត់ខាតដែរសម្យ៉ាងដូចជាហាត់ប្រាណចឹងទៅធ្វើដែលយើងធ្វើអត់មានខាតបងអីទេប៉ុន្តែពួកអ្នកវិញបើសិនបើមានការតបស្នងពិតប្រកបនៅថ្ងៃគីយ៉ាម៉ាត់ពួកអ្នកដែលអត់ជឿហើយអត់ធ្វើពួកអ្នកត្រូវអត់ដាប់ចឹងពួកខ្ញុំបើទោះជាគ្មានការតបស្នងក៏អត់មានខាតបងអីដែរអត់ត្រូវទូទាត់នឹងកម្មអីទេប៉ុន្តែពួកអ្នកដល់ធ្វើយ៉ាងម៉េចថាបើអត់មានពួកអ្នករីខ្លួនបើមានវិញមានន័យថាពួកអ្នកប្រឈមនឹងអត់ដាប់ចឹងយើងនិយាយតាមពួកគាត់ចុះយើងជាអ្នកដែលមានអ៊ីម៉ានជាការពិតយើងជឿជាក់ 100% ប៉ុន្តែបើនិយាយដោយពួកគាត់បើគេតបស្នងគឺយើងនៅបានសុរកាបើគេមិនតបស្នងក៏យ៉ាងម៉េចអត់ខាតអីមានថារីខ្លួនអត់ប្រឈមនឹងគ្រោះថ្នាក់ទេចឹងអ្នកដែលប្រឈមនឹងគ្រោះថ្នាក់ណាណាពួកគាត់ទៅដែរពួកគាត់ទៅដែរចំពោះពួកយើងជាអ្នកអ៊ីស្លាមគឺយើងជឿជាក់ 100% គ្មានការសង្ស័យទេប៉ុន្តែការឆ្លើយនេះគឺឆ្លើយដោយយកតាមពួកក្បាលដោយអ្វីដែលពួកគាត់គិតចឹងអ្នកដែលប្រឈមនឹងគ្រោះថ្នាក់បើផ្អែកលើការគិតរបស់ពួកគាត់ក៏ពួកគាត់នៅតែខ្លាចទៅជាអ្នកអន្តរាយដែរចឹងបើគេអត់តបស្នងអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសូឡាក៏យ៉ាងម៉េចអត់មានប្រឈមគ្រោះថ្នាក់ទេមែនទេប៉ុន្តែពួកគាត់វិញយ៉ាងម៉េចបើគេតបស្នងវិញអ្នកដែលធ្វើខុសត្រូវគេយកដាក់អត់ដាប់អ្នកដែលធ្វើតាមបទបញ្ជាត្រូវគេយកទៅដែរពួកគាត់ធ្វើត្រូវអត់ដាប់អញ្ចឹងពួកគាត់អាចរីខ្លួនក្នុងស្ថានភាពមួយនៅ 50% 50 បើនិយាយតាមពួកគាត់ប៉ុន្តែជាមួយយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសូឡាគឺយើងជឿជាក់ 100% គ្មានការសង្ស័យទេទាំងវើទាំងអស់ដែលយើងធ្វើអាឡោះសូឡានឹងតបស្នងអ្នកដែលធ្វើអក្រក់គាត់ប្រឈមនឹងអត់ដាប់របស់អាឡោះសុផានូតាឡាអាឡោះពុំមានពួកគាត់ថាអាហ្វាលាំយារ៉ូវអ៊ីឡាម៉ាបៃណអៃឌីវ៉ាម៉ាខលហ្វូមីនអស់សមាអ៊ីវ៉ាលអាإن نشاء نخسف بهم الأرض أو نسقط عليهم كسفا من السماء إن في ذلك لآية لكل عبد منيب من ថាតើពួកគាត់មិនឃើញទេឬអ្វីដែលនៅពីមុខពួកគេនិងពីក្រោយខ្នងពួកគេនៃមេឃនិងផែនដីប្រសិនបើយើងចង់យើងនឹងឲ្យដីស្រូបបាក់ស្រូបយកពួកគេទៅក្នុងដីឬក៏យើងអាចទម្លាក់អាដាពីលើមេឃមកលើពួកគេពិតប្រកបនៅក្នុងរឿងនោះជាផតាមួយជាពួកខ្ញុំរបស់អាឡោះសូឡាដែលវត្តរ៉ោតរ៉ោអាឡោះសូឡាអាឡោះប្រាប់ថាពួកគាត់មិនឃើញទេឬដីមេឃណាស់ដែរជាពួកមកពួកគាត់បើសិនបើអាឡោះសូឡាចောင်းក្នុងវិទ្យាទីណាមួយអាឡោះសូឡានឹងឲ្យដីនឹងបាក់ស្រុតស្រូបយកពួកគាត់ទាំងអស់ទៅក្នុងដីស្លាប់មួយរំពេចហើយអាឡោះចង់ទម្លាក់អាដាពីលើមេឃមកអាឡោះមានសមត្ថភាពហើយពួកគាត់បានឃើញជាក់ស្ដែងនៅក្នុងនោះដែរយើងឃើញមានជួយដីយើងឃើញមានបន្ទុះក្នុងភ្លើងយើងឃើញមានទឹកចំនួនទាំងអស់នេះជាផុសតាងដែលអាឡោះសូឡាឲ្យយើងមើលឃើញវាកើតឡើងនៅកន្លែងនេះកន្លែងនោះមិនមែនជារឿងចៃដន្យទេជាការកំណត់ពីអាឡោះសូឡាហើយបើអាឡោះចង់គឺនឹងទម្លាក់អាដាបនោះនៅកន្លែងដែលគាត់រស់នៅសូម្បីតែនៅលើផ្ទះរបស់គាត់យើងមើលជាក់ស្ដែងបទរឿងរ៉ាវជាក់ស្ដែងដែលថោកើតមានគឺគាត់រស់ដែលជាអ្នកបិឆាងនឹងអាឡោះសូឡាអាឡោះសូឡាឲ្យដីលេគាត់យ៉ាងម៉េចហើយយើងឃើញថាស្ថានភាពអ្នកដែលបិឆាងអាឡោះពុំមានតាពួកគាត់ត្រូវចាំថាពួកគាត់រស់នៅលើដីដែលអាឡោះសូឡាបង្កើតមកគ្លោកអាឡោះសូឡាបង្កើតនៅលើមេឃដែលអាឡោះសូឡាបង្កើតអាឡោះចង់បញ្ជាមកគ្លោកទាំងពីរនឹងដាក់អាដាមលើគាត់ក្នុងវិទ្យាទីណាក៏បានដែរ
ai phơi ở tì cả lai nhà con cầm phong tại nơi lai chi rồng đáy sầm ráp và chạp chỉ quân và con không vị thì tin là của bạn này ai phơi ở mê nhà con cầm phong tại luôn nơi cao nên bạn lại từ nơi con rồi có ai à đẹp tam rịa từ kliêng tam rịa hai chữ nam muốn liên sau kênh tha ông bắt phá là sao đấy và trong từ kliêng còn đây lại mà chỉ tôm mò mình mang chỉ từ kliêng không mà đa thế là mấy đã đẹp được con chắc số tha miền cái lai na chỉ đâu cao ai nhớ kênh về khắc kliêng ai miền chỉ prel chỉ tôm ni chỉ ô thế hoa chắc sai nhà lo sao đấy mới khởi những riêng ra luôn mình mang chỉ riêng ngay đại riêng cất ở đó mình ai khai lang thì riêng đó là riêng mới khởi chỉ một việc ban khai lang khai hai anh nên soi cao là vì nó thì ban cười nhưng mà riêng thì lại bị lên mây tất ban trên biển đấy là hồ là khơi ở ban là vì nó thì mới tới an trai là đại bạch trang là vì nó hai soi cao phải chụp ban nếu ban cười chui đây tất chụp nón nơi khăn ông đóng ban chỉ cha này tuần nhà bà dưỡng chắc là lao soi của miên đại bạch trang từ anh úc khu cắt lịch luôn đấy nhưng mà luôn nơi đó ngay là nát là thay là xa còn đấy ở lao bạc cá mây ở lao bạc cá soi bây giờ luôn pran bạc cát có thật là khăn ông ការរសាការពៀវិអឡោះសូឡាដែរបើអឡោះសូឡាមិនផ្លែរសាការពៀក្នុងវិធីទីណាគាត់នឹងត្រូវអន្តរាយក្នុងវិធីទីនោះទីយើងសម្រាប់ទៅនឹងសិនសូឡាឡោះអាឡានាប៊ីណាមុហាម៉ាត់វ៉ាឡាអាលីហ៊ីសហ្វីជម៉ៃ